បាទសូមជំរាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការបង្ហាញនៅវិក័យប័ត្រដែលខ្ញុំបានដកលុយបាទចេញពីកម្មវិធីមួយដែលមានឈ្មោះថា Crypto Tape បាទកម្មវិធីនេះគឺយើងអាចធ្វើការរកលុយវាបានដោយគ្រាន់តែបងប្អូនដំឡើងកម្មវិធីមួយហ្នឹងទៅបាទហើយបងប្អូនអាចប្រើប្រាស់វាដូចទៅនឹង browser Chrome បាទដូចជា Firefox ជាដើមអញ្ចឹងបាទនិយាយទៅគឺយើងអត់មានចំណាយដើមទុនអីសូម្បីតែមួយកាក់ម៉ាស៊ីនដែលរកលុយជាមួយនឹងកម្មវិធីហ្នឹងបាទហើយយើងអាចទទួលបានលុយពិតប្រាកដមែនបាទពីកម្មវិធីនេះបន្តិចទៀតនេះគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនអំពីវិក័យប័ត្រដែលខ្ញុំបានដកលុយចេញពីកម្មវិធីមួយនេះបាទអញ្ចឹងនៅក្នុងវីដេអូមុននេះគឺខ្ញុំបានធ្វើការបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយបាទរបៀបក្នុងការដកលុយចេញពីកម្មវិធី Crypto Tape Browser នេះបាទហើយសម្រាប់បាទកាបូបលុយដែលអាចផ្ទុកលុយនៅក្នុងកម្មវិធីហ្នឹងព្រោះកម្មវិធីនេះគឺវាផ្ទុកលុយជាប្រភេទលុយ Bitcoin បាទជាប្រភេទលុយ Bitcoin អញ្ចឹងកាបូបលុយដែលត្រូវផ្ទុកវាគឺខ្ញុំប្រើប្រាស់កាបូបលុយ Coinbase បាទគឺជាប្រភេទកាបូបលុយមួយដែលកំពុងតែពេញនិយមបាទនៅលើពិភពលោកផងដែរបាទគឺមានអ្នកប្រើប្រាស់ច្រើនមែនទែនកាបូបលុយ Coinbase នេះបាទហើយខ្ញុំក៏ធ្លាប់បានធ្វើវីដេអូបង្ហាញបងប្អូនពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីបាទ Crypto Tape Browser អញ្ចឹងបាទរបៀបរកលុយក៏ខ្ញុំបានបង្ហាញបងប្អូនចំពោះកាបូបលុយបាទបង្កើតរបៀបក្នុងការបង្កើតកាបូបលុយ Coinbase ដែលសម្រាប់ផ្ទុកលុយ Bitcoin ដែលយើងត្រូវដកលុយចេញពីបាទ Crypto Tape Browser នេះបាទគឺក៏ខ្ញុំបានបង្ហាញបងប្អូនហើយនឹងរបៀបក្នុងការដកលុយក៏បង្ហាញដល់បងប្អូនដែរបាទអញ្ចឹងនៅឡើយតែការបង្ហាញនៅវិក័យប័ត្រមួយទៀតគឺថាតើកម្មវិធីនឹងដកលុយបានពិតប្រាកដយើងទទួលលុយបានពិតប្រាកដដែរឬអត់បាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអំពីវិក័យប័ត្រដែលខ្ញុំទទួលបានពីកម្មវិធី Crypto Tape Browser មុននឹងចាប់ផ្ដើមក៏សូមឲ្យបងប្អូនជួយចុចនៅប៊ូតុង Subscribe ហើយនឹងចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតពី Channel របស់ខ្ញុំផងដែរបាទអញ្ចឹងកាលពីល្ងាចមិញនេះបាទគឺខាងបាទ Crypto Tape Browser គាត់បានធ្វើការផ្ញើមកកាន់ខ្ញុំបាទពីចំនួនទឹកប្រាក់ដែលខ្ញុំទទួលបានបាទនេះគឺ Crypto Tape Team បាទខ្ញុំចុចនៅលើហ្នឹងបាទហើយនេះគឺជាបាទដំណើរការនៃការដកលុយហើយចំនួនដែលខ្ញុំបានដកនោះគឺ 16007 សាតូឈីឬក៏ស្មើនឹង 0.000 បាទ16007 បាទ Bitcoin បាទគឺខ្ញុំបានដកចំនួនប៉ុណ្ណឹងបាទហើយបន្ទាប់មកគឺគេបានផ្ញើអញ្ចឹងហើយឥឡូវខ្ញុំបង្ហាញបងប្អូនពីលុយនៅក្នុងបាទកាបូបលុយ Coinbase វិញម្ដងបាទអញ្ចឹងនេះគឺជាកាបូបលុយ Coinbase ហើយបាទខ្ញុំសូមចូលទៅដល់កាបូបលុយហ្នឹងបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះបាទខ្ញុំចុចនៅត្រង់កន្លែងពាក្យថា Fund Account បាទ Fund Account បាទគឺបាទនេះគឺជាចំនួនលុយដែលខ្ញុំមានបាទគឺវាស្មើនឹងនេះឃើញទេបងប្អូនឃើញនេះគឺ 0. បាទ000បាទ16007 បាទ BTC បាទដែលស្មើនឹងទឹកប្រាក់គឺ$7.62 សេនលុយនេះគឺវាអាចឡើងចុះបងប្អូនវាមិនមែនថិតថេរត្រឹមប៉ុណ្ណឹងវាអាចឡើងចុះតទៅទៀតព្រោះលុយ Bitcoin នេះគឺវាឡើងចុះជារៀងរាល់ថ្ងៃបាទជារៀងរាល់ថ្ងៃតែម្ដងបាទអញ្ចឹងវិក័យប័ត្រនេះគឺខ្ញុំបានទទួលពិតប្រាកដហើយបាទពីកម្មវិធី Crypto Tape Browser អញ្ចឹងខ្ញុំសូមចូលទៅកាន់ Crypto Tape Browser បន្តិចសម្រាប់បងប្អូនដែលចង់ដឹងថាតើ Crypto Tape Browser ហ្នឹងគឺយើងត្រូវធ្វើយ៉ាងម៉េចបាទដើម្បីទទួលបានជាចំនួនបាទដើម្បីរកលុយបានពីវាអញ្ចឹងណាបាទអញ្ចឹងពីដំបូងឡើយនេះយើងចូលចុចត្រង់កន្លែងអក្សរ C នេះផ្នែកខាងឆ្វេងគេនេះបាទហើយតមកបងប្អូនអាចចុចពាក្យថា Crypto Tape Dashboard បាទយើងចុចលើនឹងទៅបាទនេះគឺវាកំពុងតែ mining បាទវា mining ជាលុយ Bitcoin ឲ្យយើងបាទវាកំពុងតែ mining ឲ្យតែយើងបានប្រើប្រាស់លើ browser មួយនេះបាទជារៀងរាល់ថ្ងៃបាទ
តិចក៏ដោយច្រើនក៏ដោយគឺវា mining ជាលុយ crypto tape browser ឲ្យយើងបាទហើយបងប្អូនអាចប្រើប្រាស់ crypto tape browser នេះលើប្រភេទទូរស័ព្ទច្រើនទៀតក៏បានដែរបាទបងប្អូនអាចមានទូរស័ព្ទ3 4 5អញ្ចឹងទៅបងប្អូនអាចធ្វើការតម្លើងវាទៅហើយប្រើប្រាស់ទៅលើតែ email តែមួយក៏បានដែរបាទមានន័យថា browser នេះយើងតម្លើងទូរស័ព្ទច្រើនលើទូរស័ព្ទរបស់យើងប៉ុន្តែយើងអាចប្រើប្រាស់ account តែមួយបានណាអាចប្រើប្រាស់ account តែមួយបានអញ្ចឹងបើសិនជាបងប្អូនមានទូរស័ព្ទច្រើនគឺចំណេញបងប្អូនបើកទូរស័ព្ទចោលទៅបាទឬក៏យើងប្រើប្រាស់ដូចជាត្រូវការមើល YouTube មើល Facebook អីហ្នឹងគឺវា mining ជាលុយ Bitcoin ឲ្យយើងបានកាន់តែច្រើនផងដែរឥឡូវនេះគឺលុយបាទលុយរបស់ខ្ញុំគឺរកបានបើគិតជាសាតូឈីវិញគឺវាស្មើនឹង 7882 សាតូឈីបាទគឺលុយនេះរៀងច្រើនដែរហើយបាទយើងខ្ញុំអាចដកបានទៀតហើយបាទគឺ$3.77 សេនផងដែរប៉ុន្តែខ្ញុំអត់ទាន់ធ្វើការដកទេបាទអូខេអញ្ចឹងសម្រាប់បងប្អូនដែលចង់បាទប្រើប្រាស់នៅ crypto tape browser នេះខ្ញុំនឹងប្រាប់ពីរបៀបក្នុងការលេងតិចបាទនិយាយទៅគឺបងប្អូនដែលធ្លាប់ប្រើប្រាស់ Google Chrome អីនេះគឺបងប្អូនដឹងហើយណាបាទនេះបងប្អូនចុចត្រង់កន្លែងសញ្ញាបូកនឹងទៅហើយបងប្អូនអាច search រកមើល YouTube អីចឹងទៅបាទបងប្អូនអាចមើល YouTube អាចអីចឹងទៅបាទយើងចុច search មកបាទគឺវាចូល YouTube អីធម្មតាដូចយើងអញ្ចឹងហើយបងប្អូនអាចចុច play លេងវាទៅអញ្ចឹងបងប្អូនខ្លះគាត់ប្រើប្រាស់បាទរូប YouTube បែបនេះបាទបងប្អូនខ្លះប្រើរូប YouTube បែបនេះបាទរូប YouTube បែបនេះអញ្ចឹងបើសិនជាបងប្អូនប្រើប្រាស់ YouTube ហ្នឹងបងប្អូនអត់ទទួលបានលុយត្រឡប់មកវិញទេតែបើសិនជាបងប្អូនប្រើប្រាស់អា crypto tape browser ហ្នឹងគឺបងប្អូនអាចមើល YouTube បានមើល YouTube ដូច YouTube នៅក្នុងនេះអញ្ចឹងបាទគឺដូចគ្នាតែម្ដងបាទហើយបងប្អូនប្រើប្រាស់លើនេះគឺបងប្អូនចំណេញបាទបងប្អូនចំណេញបាទគឺវា mining ជាលុយ Bitcoin ប៉ុន្តែរាល់ពេលដែលបងប្អូនចូលមកកាន់ crypto tape browser ហ្នឹងកុំភ្លេចបងប្អូនទៅចុចនៅត្រង់កន្លែងនេះបាទហើយបន្តមកទៀតបងប្អូនត្រូវចុចពាក្យថា crypto tape dashboard ហើយបន្តមកបងប្អូនត្រូវចុចពាក្យថា enable បាទ enable mining ចុចនៅត្រង់កន្លែងហ្នឹងទៅគឺវានឹង load យ៉ាងដូចខ្ញុំហើយបាទអញ្ចឹងគឺនៅពេលដែលបងប្អូនចុចឲ្យចេញអញ្ចឹងទៅបងប្អូនអាចចុចត្រង់សញ្ញាបូកឬក៏ចុចនៅត្រង់កន្លែងហ្នឹងទៅបងប្អូនមើល YouTube អីធម្មតាបាទមើល YouTube អីធម្មតាអញ្ចឹងទៅបាទអញ្ចឹងបើ Facebook វិញបាទបងប្អូនគ្រាន់តែ log in ចូល Facebook របស់បងប្អូនទៅបាទគឺវានឹងចូលហើយបាទនេះឥឡូវខ្ញុំចូល Facebook របស់ខ្ញុំនេះឃើញទេបាទនេះយើងអាចចូលទៅកាន់ Facebook log in ចូលទៅកាន់ Facebook របស់យើងមកបាទអូខេអញ្ចឹងឥឡូវនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការទៅ download ទៅចុះដើម្បីឲ្យបងប្អូនមួយចំនួនដែលចង់រកលុយពីវាណាបាទដើម្បីដឹងថាតើយើងត្រូវធ្វើម៉េចខ្លះអូខេអញ្ចឹងឥឡូវខ្ញុំបង្ហាញបងប្អូនទៅចុះបាទដំបូងឡើយបងប្អូនអាចចូលទៅកាន់ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំទៅបាទបងប្អូនអាចចុចនៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបងប្អូនចុចនៅលើ link ដែលខ្ញុំបានដាក់ថា link ចុះឈ្មោះបាទបងប្អូនចុចទៅគឺវានឹងនាំបងប្អូនចូលមកកាន់ Play Store ហើយអញ្ចឹងបងប្អូនចុច install ទៅបាទបងប្អូនចុច install លើវាមកបាទបន្តមកទៀតបាទបងប្អូនចុច open បាទចុច open មកបាទអូខេអញ្ចឹងបន្តមកនេះបងប្អូនអាចមើលបាននៅត្រង់កន្លែងនេះអញ្ចឹងបងប្អូនអាចចុចនេះត្រង់កន្លែង Google Play មកបាទ Google Play បាទចុចនៅត្រង់កន្លែងហ្នឹងទៅបាទហើយបន្តមកទៀតបងប្អូនចុចនេះ accept and continue បាទផ្នែកខាងក្រោមបាទបន្តមកបងប្អូននេះនឹងមើលឃើញនៅត្រង់កន្លែងនេះហើយបាទអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទគឺមកដល់ត្រង់នេះគឺវាណែនាំយើងបាទណែនាំយើងបាទត្រង់កន្លែងនេះគឺគេប្រាប់ថា build in a crypto feature បាទរាល់ពេលបងប្អូនចូលបងប្អូនត្រូវចុចត្រង់កន្លែងហ្នឹងហើយត្រង់កន្លែងនេះគឺ create new tape បាទសម្រាប់បងប្អូនដែលប្រើប្រាស់ tape ថ្មីបាទអញ្ចឹងបងប្អូនអាចមើលតាមហ្នឹងហើយមកដល់ត្រង់កន្លែងនេះបងប្អូនត្រូវចុចនេះ start browsing នេះមកបាទចុចនៅត្រង់កន្លែង start browsing នេះមកបាទហើយបន្តមកទៀតបងប្អូនអុសទៅក្រោមបាទបងប្អូនអុសទៅក្រោមយកម្រាមដៃបងប្អូនអុសឡើងទៅក្រោមនេះទៅបាទហើយបន្តមកទៀតនេះបងប្អូននឹងឃើញហើយបាទនេះគឺនិមិត្តសញ្ញារបស់គេបែបនេះបងប្អូនត្រូវចុចខាងក្រោមបាទគឺចុចពាក្យថា start default បាទចុចនៅត្រង់កន្លែងហ្នឹងទៅបាទតមកបងប្អូននេះចុចពាក្យថា browser app បាទ browser app ចុចនៅត្រង់កន្លែង browser app បាទ
ok chân tọt máu này bông ôn do bị so crypto tape browser này máu này miền pon lương nướng bà bông ôn chụp neutron lại nướng máu bà làm bay thua cá cho rơ bà nè bông ôn chụp ở khơi đi nhom trắng đó bà nhẹ chụp trắng máu tọt máu bông ôn chụp nhà pruin thôi cào vinh tới bà chụp nhà pruin thôi cào ba tọt máu này cứ dương chụp chơi vậy chân tọt máu bông ôn chụp nịch bắn tọt tiệt bà chụp nịch bắn tọt tiệt máu bà chân ấy bà tọt máu tiết bà nè bông ôn chụp nịch máu bông ôn trời chụp nè crypto tape dashboard bà chụp neutron lại nướng ok chân tọt máu bông ôn sign up cho mùi nâng email bông ôn máu bà bông ôn chụp neutron lại nướng tới viên nâng ao bông ôn ở nơi email của dương này bà chứ là sầm rạp bông ôn miền email tại mũi cứ ấy thì bà được nhóm miền email bị bay buôn pram dân tới chẳng ở nhóm rơi giật email mũi đầm bay thua ca ở cho chúng cho mũi nâng crypto tape browser bà không giờ mũi và tao máu viên nâng trộm đo trăng cả lại đi hay bông ôn nâng khơi này enable mining bà enable mining bà chút nâng trăng cả lại nâng tới thì lấy hàng lớn cứ video này bà lấy hàng lớn cứ video này bà chứ bông ôn chút nâng trăng cả lại nâng tới bà nơi pe đã bông ôn cho tới viên đa mining ở dương tới hơi lối trăng lại ní cứ viên đừng lột ở dương này bà viên đừng lột ở dương chia bàn đà bà chân nhiệt khi nhé nơi pe đã nhom chật tích tới cứ viên đa bàn bàn nhẹ đấy mà plate nữa bà hay lấy bắt ma tiết bông ôn chật nhẹ withdraw BTC bà bông ôn cho tập withdraw BTC máu bà tao máu viên đừng nhà xa cho một căn email của dương nơi pe đã bông ôn cho biết thao verify bà chẳng bông ôn cho verify tới cứ viên nhà xa cho tới can là email vào dưới này chẳng bông ôn cho tới bà tao máu bông ôn chuyện nịch máu nè bà pe bông ôn cho tới bông ôn chuyện nịch máu bà tao máu đi bông ôn ai open the email app bà dương ai cho tới can email vào dưới bông ôn chuyện được tròn lại đừng tới bà cứ viên bông ôn khơi như này nhé bà cứ viên nhà xa cho mà can email vào giường bà chẳng bông ôn chuyện lừa nâng máu bà chuyện lừa nâng tới bà tọt máu cứ bông ôn ô từ cầu tích bà bông ôn ô từ cầu tích tới bà bông ôn đừng khơi biết tha confirm email này bà confirm email chẳng bông ôn chuyện confirm email nâng tới bà cứ việc kri ở dương này nhé bà việc kri chẳng bông ôn chuyện nịch máu bà kri nước miền này tha những bạn confirm đuôi thôi bà chẳng bông ôn chuyện nịch tới bà cứ ok rồi chẳng tọt máu bông ôn chuyện biết tha ok I got it bà nắng cứ chọc rồi bà ok chẳng cứ ca chọc mua cho môi nâng crypto tape browser cứ miền đập phần nâng tí bà hay nhưng cứ tha bông ôn bà trong độc lui cho môi nâng vía có bán mình cho có bán của nó là slide từ lừa ca sầm lại chất bỏ bông ôn này bà miền là nam mình bằng com dương tí cao pi khuôn anh đại dương smart chất vừa để khuôn anh hay xong bà cha tha cầm thì nó cứ độ bàn bật vào cọt mà rồi tại một đồ bạn chẳng nhom bà chọc video trầm tại phần nắng dương chụp như ở video cáo sầm đập link download cho cho bạn đã nơi thằng cầu video srap sầm đập ở bông ốn download cầm vị trí mình đi ba khi xong bà chọc trầm tại ní dương chụp như ở video cáo bận to tiếp bà bye bye